តាប្រិមិត្តឥឡូវនេះបន្តមកតាមដានការប្រកួតបាទកីឡាករលំដាប់លំដាប់ហើយអ្នកទាំងពីរនេះបើយើងនិយាយអំពីប្រភេទកីឡាករចំនួនក្រោយបង្គោលក្រហមបនពលឹកប៉ះជាមួយនឹងបង្គោលខៀវឡៅសៃណេតបាទសៃណេតនេះបើនិយាយឲ្យមែនតែនទៅវាយមិនទាន់បាន20ដងទេបាទប៉ុន្តែ credit ឡើងសាហាវបាទបនពលឹកនេះវាយយូរហើយបាទហើយក៏ជាក្មេងដែលល្អបាទនិយាយទៅល្អប៉ះខ្លឹមបាទគូនេះបាទឥឡូវនេះយើងមើលឡៅសៃណេតសិនបាទគូទី5យើងបានឃើញឡៅចត្រាម្ដងបាទប៉ះជាមួយផលសុភ័ណ្ឌតាគូនេះមិនដែលជួបគ្នាទេបងប្អូនហើយគូនេះក៏មានបាទបើកឲ្យលេងកំសាន្តនៅក្នុង website VA555 ផងដែរបាទបងប្អូនណាចង់បង្កើត account ដើម្បីលេងបដាល់ខ្មែរអាចបង្កើតជាមួយ VA555 បាទបងប្អូនតម្លាក់លេខទូរស័ព្ទបាទនៅ pin comment មកបាទសុំលេខ Telegram បាទឥឡូវនេះទឹកបាទទី1ចាប់ផ្ដើមដើរចូលពីឡៅសេណេតធាក់ស្ដាំពីឡៅសេណេតដើរចូលពីឡៅសេណេត direct បាទឆ្វេងស្ដាំពីឡៅសេណេតទាត់ស្ដាំអត់ដល់ទេសងឆ្វេងវិញពីឡៅសេណេតឡៅសៃណេតបាទអាចនិយាយថាសិស្សប្អូនបនពលឹកទេបាទគាត់វាយតិចដងជាងវាយក្រោយបាទទាត់ស្ដាំអត់ដល់គេចផុតបាទពីឡៅសៃណេតដើរចូលបាទទាត់ស្ដាំសងបាទពីបនពលឹកល្អប៉ះខ្លឹមបាទម៉ាត់ស្ដាំពីឡៅសៃណេតញូចមួយពីបនពលឹកញូចមួយញូចពីរបាទធាក់ស្ដាំធាក់ឆ្វេងអាជាស្រ័យទាត់ស្ដាំអត់ត្រូវអីអើយបីជើងរបស់បនពលឹកអត់មានត្រូវមួយជើងបីជើងតែគាត់ទាត់លើបាទគឺឡៅសៃណេតគេចផុតទាំងបីជើងតែម្ដងឥឡូវដើរចូលពីឡៅសៃណេតបនពលឹកបាទទាត់ស្ដាំម្ដងនេះចូលបាំងទាត់ស្ដាំម្ដងនេះចូលក្រោមធាក់ឆ្វេងពីបនពលឹកទាត់ឆ្វេងសងឆ្វេងស្ដាំពីឡៅសៃណេតដើរចូលពីឡៅសៃណេតចាប់ចូលចាប់ចូលចាប់បាទចាប់ជាប់ហើយក៏បាទកាច់បដួលដួលស្អាតចែបាទពីឡៅសៃណេតឥឡូវនេះបនពលឹកបាទដើមទឹកមួយឃើញថាឡៅសៃណេតដេញយកតែម្ដងដើរចូលពីឡៅសៃណេតបាទទាត់ឆ្វេងពីបនពលឹកបាទគូនេះរំដាប់ប៉ះគ្នាហើយបងប្អូនបាទអាមេស្ដាំមួយបាទចេញអាវុធអត់ទាន់បាទទាត់ឆ្វេងពីឡៅសេណេតបនពលឹកញូចមួយញូចមួយបាទទាត់ស្ដាំពីបនពលឹកទាត់ឆ្វេងសងពីឡៅសេណេតបាទគូក្មេងក្មេងនេះលំដាប់គេហៅថាសេរីធុនវិស្ណុបាទឡុងពិសិដ្ឋបាទតិចទៀតក៏មានដែរដើរចូលបាទពីឡៅសេណេតបាទទាត់ស្ដាំពីបនពលឹកទាត់ឆ្វេងសងពីឡៅសេណេតល្អប៉ះខ្លឹមគូនេះដើរចូលដើរចូល direct ឆ្វេងទាត់ស្ដាំចូលណែនមកជើងមិញស្ដាំពីបាទបនពលឹកឡៅសេណេតឡៅសេណេតបាទទាត់ស្ដាំក្រោមពីបនពលឹកឡៅសេណេតទាត់សងឆ្វេងសងឆ្វេងពីឡៅសេណេតឆ្វេងពីឡៅសេណេតបាទសើសើដើរចូលម៉ាត់បាទពោះមួយពីឡៅសេណេតបោះជង្គង់ចាក់ជង្គង់វិញសងពីបនពលឹកអីយ៉ាសៃណេតចេញគ្រប់គ្រឿងបនពលឹកអីនោះបាទចាំចាំត្រង់មកឆ្ងាញ់បាទល្អប៉ះល្អទាត់ស្ដាំពីបនពលឹកដើរចូលទាត់ឆ្វេងកាត់ពីបាទឡៅសេណេតទាត់ឆ្វេងសងដើរចូលអាមេដើរចូលបាទខៅស្ដាំអត់ត្រូវទេបាទទាត់កាត់ស្ដាំសងវិញពីបនពលឹកធាក់ស្ដាំពីឡៅសេណេតធាក់ឆ្វេងវិញពីបនពលឹកបាទពលឹកបាទភ្នែកចាំមើលអាយចាំមកជើងកញ្ចឹងខោឆ្វេងធាក់ឆ្វេងទៀតអីហេបនពលឹកបាទទាត់ស្ដាំសងមកវិញចូលចាប់ចូលចាប់កាច់បាទពីឡៅសេណេតអូយសេណេតកំពុងល្អជាងបនពលឹកបាទឥឡូវនេះដើរចូលដើរចូលពីឡៅសេណេតដើរចូល direct ស្ដាំបោះជង្គង់ឆ្វេងទាត់ឆ្វេងម៉ាត់ស្ដាំសងវិញពីបនពលឹកទាត់ឆ្វេងបាទពីឡៅសេណេតអាយអូយសេណេតល្អណាស់បាទបនពលឹកនេះដូចនិយាយចឹងមិនធម្មតាទាត់ស្ដាំពីឡៅបាទបនពលឹកសងឆ្វេងពីឡៅសេណេតចូលចាប់ចូលចាប់ចូលចាប់បាទឡៅសេណេតកាច់បដួលបនពលឹកភុយភុយងាយងាយបាទចប់ទឹកមួយតាប្រិមិត្តឥឡូវនេះយើងឈានចូលដល់ទឹកទី2ហើយបាទសម្រាប់ការប្រកួតបាទនៅកម្មវិធីទូរទស្សន៍តតកបាទទឹកមួយមិញឃើញថាឡៅសៃណេតដូចជាមានប្រៀបជាងបន្តិចបាទតាមការយៈការវាយហើយនឹងការកាច់ផ្ដួលបាទធាក់ស្ដាំពីឡៅសៃណេតដើរចូលទាត់ស្ដាំសងពីបនពលឹកទាត់ស្ដាំពីបនពលឹកស្ដាំពីបនពលឹកគេចផុតពីឡៅសៃណេតទាត់ឆ្វេងពីឡៅសៃណេតដើរចូលស្ដាំពីបនពលឹកអត់ត្រូវដើរចូលពីឡៅសៃណេតទាត់ស្ដាំពីបនពលឹកបាទដើរចូលឲ្យសៃណេតបាទសៃណេតឈ្ងីងវាយណាស់បាទឆ្វេងពីឡៅសៃណេតបនពលឹកទាត់ស្ដាំចាំកាត់ហើយក៏ធាក់ឆ្វេងបាទបនពលឹកធាក់បោះជង្គង់ពីឡៅសេណេតចូលចាប់ចូលចាប់ជង្គង់ឡៅសេណេតបាទបលែងចោលពីបនពលឹកអូយឡៅសេណេតដូចមានសុះល្អជាបនពលឹកបាទយ៉ាងណាក៏នៅសល់ច្រើនទឹកទៀតបាទដើរចូលពីឡៅសេណេតទាត់ឆ្វេងទាត់ឆ្វេងសងពីបនពលឹកទាត់សងបាទសងទៅសងមកធាក់ឆ្វេងពីបនពលឹកអាមេបាទម៉ាត់ម្ដាយស្ដាំឲ្យក៏ទាត់កាត់ឆ្វេងពីឡៅសេណេតស្ដាំសងវិញពីបនពលឹកធាក់បាទទាត់ឆ្វេងពីបនពលឹកធាក់ឆ្វេងពីបនពលឹកដើរចូលបាទហក់ជង្គង់ហោះពីឡៅសេណេតចូលចាប់
กันบันโอ้เนี่ยสะอาดเหมือนเต็ดมาสำหรับการกันบอกเราใส่เน็ตนี่ดาวโจลบ่าแทะเชวงแทะสนามบ่ามัดเชวงสนามตรวจเชวงไปเราใส่เน็ตตรวจซองบินบอลบุลักจับจบไก่บอลบุลักตรวจเชวงไปเราใส่เน็ตมัดเชวงไปเราใส่เน็ตบอลบุลักบ่าดูเจอปะบ้าใจเหมือนเต็ดมาโดยสารใส่เน็ตนี่ยุบเหมือนเต็ดบ่าตรวจตื่นตรวจเมาตรวจซองสนามบ่าดูบาดหายไปบอลบุลักដើរចូលទាត់ស្ដាំអត់ត្រូវទេបាទពីបនបលឹកទាត់ឆ្វេងអត់ត្រូវទាត់ឆ្វេងទៀតបាទពីបនបលឹកសងឆ្វេងវិញពីសេណេតសងឆ្វេងពីបនបលឹកម៉ាត់បដៃចូលពេញពុះកែងនោះបាទចូលចាប់កាច់កាច់ហើយបាទជង្គង់ពីឡៅសេណេតអូយសេណេតបាទម៉ាត់បដៃស្ដាំពីបនបលឹកបាទពុះកែងចូលចាប់ជង្គង់ពីបនបលឹកដើរចូលពីឡៅសេណេតបាទទាត់ឆ្វេងពីឡៅសេណេតធាក់ស្ដាំពីឡៅសេណេតអូយបនបលឹកទាត់ស្ដាំសងបាទឥឡូវយ៉ាងម៉េចឲ្យចំប្រដាប់ការពីបាទឥឡូវនេះបាទបន្តទៀតបាទទឹក2បាទធាក់ស្ដាំពីបនបលឹកបាទទាត់ឆ្វេងពីឡៅសេណេតឆ្វេងពីឡៅសេណេតសងស្ដាំពីបនបលឹកឆ្វេងពីឡៅសេណេតទាត់សងពីបនបលឹកបាទទាត់ឆ្វេងសងស្ដាំពីបនបលឹកបាទម៉ាត់ម្ដាយម្នាក់បាទទាត់ទៅទាត់មកទាត់ទៅទាត់មកធាក់ទល់កាត់ពីបាទឡៅសេណេតដើរចូលដើរចូលបាទទាត់ឆ្វេងចូលចាប់បាទចូលចាប់ជង្គង់ស្ដាំពីបនបលឹកបាទអត់ចង់លេងទាត់ស្ដាំពីបនបលឹកសងឆ្វេងពីឡៅសេណេតស្ដាំពីបនបលឹកស្ដាំពីបនបលឹកទៀតបាទល្អលដួលបាទល្អលមែនតើបាទចង់ទឹក2ហើយសល់15វិបាទទាត់ស្ដាំពីបនបលឹកបាទទាត់ឆ្វេងសងឆ្វេងវិញពីឡៅសេណេតបាទចប់ទឹកទី2តាប្រិមត្តឥឡូវយើងមកតាមដានទឹកទី3បាទឡៅសេណេតប៉ះបនបលឹកល្អមែនទែនសម្រាប់បងប្អូនទាំងពីរបាទបាទឥឡូវនេះទឹក3បនបលឹកមានតែដាក់ចូលទាត់ស្ដាំសងឆ្វេងវិញបាទសងឆ្វេងវិញបនបលឹកទាត់ឆ្វេងទាត់ឆ្វេងសងពីបាទសងស្ដាំមកវិញពីបនបលឹកបាទបនបលឹកដូចមិនតាន់ក្តៅម៉ាស៊ីនមិនទេពីទឹកនេះទាត់ពីបនបលឹកបាទទាត់ឆ្វេងបនបលឹកទៀតឡៅសេណេតអត់ថយដាក់ចូលទាត់ឆ្វេងសងអាមេឆ្វេងពីឡៅសេណេតធាក់ឆ្វេងពីឡៅសេណេតដាក់ចូលពីឡៅសេណេតដាក់ចូលធាក់ស្ដាំចូលចាប់បាទចូលចាប់គឺចាញ់ជង្គង់ឡៅសេណេតវិញបើបុលក៏ល្អចាប់ជង្គង់នឹងឯងដល់ពេលជង្គង់ចាញ់ឡៅសេណេតមេទៀតដោយសារឡៅសេណេតជំហររឹងជាងទាត់បាទក្រោមពីបុលក់ទាត់ឆ្វេងពីបុលក់សងឆ្វេងវិញពីឡៅសេណេតដេរិចឆ្វេងទាត់ស្ដាំបោះជង្គង់ពីឡៅសេណេតចាក់ជង្គង់ពីឡៅបាទពីអូយកាច់បដួលស្អាតឡៅសេណេតបាទទៅដំណើរចេញទៅទៀតហើយបាទធាក់ឆ្វេងទាត់ស្ដាំពីបុលក់សងឆ្វេងពីឡៅសេណេតទាត់បាទឆ្វេងចាក់ស្ដាំចូលចាប់ចាក់ជង្គង់ពីបនបលឹកចាក់សងពីពីឡៅសេណេតកែងពីឡៅសេណេតកាច់ចូលចាប់បាទអញ្ញាកដាលចូលបំបែកបាទសង2នាទីទៀតក្នុងទឹកទី3ដើរចូលពីឡៅសេណេតបាទធាក់ចាប់ជើងជាប់បោះជង្គង់កាច់បដួលបាទពីបាទបនបលឹកក៏ដួលចេញក្រៅសង្វៀនបាទដើរចូលពីបនបលឹកបាទសេណេតអត់ថយទាត់ស្ដាំគេចផុតមកស្រូវបាទទាត់ពីបនបលឹកដើរចូលបោះជង្គង់ឆ្វេងពីបនបលឹកទាត់ឆ្វេងកាត់ពីឡៅសេណេតទាត់ឆ្វេងសងម៉ាត់ឆ្វេងចូលចាប់ចូលចាប់បាទជង្គង់ពីបនបលឹកបាទបើ5ទឹករឹតតែល្អលេងគូនេះបាទ3ទឹកចង់ចាប់បោះសេណេតក៏ល្អពីទឹកដំបងដើរចូលអាមេម៉ាត់ស្ដាំពីបនបលឹកស្ដាំឆ្វេងពីបនបលឹកអីចាស់ដើរចូលស្ដាំឆ្វេងពីបនបលឹកទៀតទាត់ឆ្វេងពីឡៅសេណេតទាត់ឆ្វេងសងពីបនបលឹកធាក់ឆ្វេងពីបនបលឹកដើរចូលម៉ាត់ក៏ពួយបនបលឹកចូលពេញបាទសងឆ្វេងឆ្វេងស្ដាំចូលចាប់ចូលចាប់ចាក់ជង្គង់ទៅបាទបនបលឹកបាទទាត់ឆ្វេងពីឡៅសេណេតសងម៉ានីទីចុងក្រោយធាក់ទល់កាត់បាទពីឡៅសេណេតធាក់ស្ដាំឆ្វេងសងវិញពីបនបលឹកបាទដើរចូលដើរចូលបាទឆ្វេងស្ដាំទៅមួយទៅមួយមកដើរចូលបាទធាក់កាត់ពីឡៅសេណេតធាក់ពីបនបលឹកទាត់ពីបនបលឹកចូលចាប់បត់កែងស្ដាំពីឡៅសេណេតចាក់សោពីបនបលឹកបាទសល់45វិចុងក្រោយក្នុងទឹកទី3តើហើយបាទពីឡៅសេណេតម៉ាត់ស្ដាំឆ្វេងបាទអល់ជើងម៉ាត់ឆ្វេងពីបនបលឹកបាទធាក់ទល់កាត់ពីឡៅសេណេត
ตอดสนามโจดายส่องช่วยอยู่วิ่งปีบาลาวใส่ในเทะช่วยโจปิ้งเพตราปีบอลบุลักคาอบาปาปัวบาตอดช่วยปีบอลบุลักมัดสนามส่องปีบอลบุลักบาตอดช่วยกัดปีลาวใส่ในส่องวิ่งปีบอลบุลักเทะสนามปีลาวใส่ในบาตอดช่วยกัดบาดับปรามวิจงกระไรเทะช่วยวิ่งปีบอลบุลักมัดช่วยสนามบาโจจับบาไก่จอบตักใบโอ้ยเราเอามือแมนเตนบ่าประมาณในรูปเพียบยืดๆบ่าจองตักมันนี่บ่าเคยท่าบ่าโอ้บ้านอ่ะบอลเปิดลักท่าตอนอ่อเต้ไว้ใบตักยังคือกระหายท่าบ่ามันตอนอ่อมันตอนอ่อเลยกำลังก่อนนะบ่าแล้วใบตักยับบ่าใส่ในบ่าเลยนี่ยืนมาตามด่านมือแล้วแต่พอลอกนี่บ่าบังโกน่าจำมือเจ๊สไลบ่าบังโกคิวฮอบไฮบ่าลาอุไซนิด